គ្រាន់តែធ្វើវិធីនេះមួយសោះហេងដែរឥឡូវប្រាប់ភីងភីងដាក់5 speed ទៅឲ្យម៉ែទៅឲ្យម៉ែអាយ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 មើលទៅណានេះអាបាយហើយបាយហើយនេះ វិធីនឹងអត់មានពិបាកទេយើងត្រូវការមានវីក្រសួងមើលតែវីក្រសួងមកដល់ភីងភីងក្លែប្រហែលថ្ងៃកំអស់ដែរឥឡូវសុំក្លែងតែ2 3ទៅបានហើយដល់ប្រហែលទុកចាយទៅក្រោយទៀតចុយបាទកំរិះមែនមិនបាច់សួរថាបរោះភីងភីងចាប់វីវិនហ្នឹងម៉ោងប្រហែលម៉ោង7ព្រឹកបរោះភីងភីងលេងងើបម៉ោង3ទេកែខ្លួនមែនកុំសឺងើបម៉ោង3ពេកអើយបារម្ភពីបរោះភីងភីងទៀតឡើយម៉ែអើយអីទេមិនបារម្ភណាខ្ញុំខ្លាចងាប់ទៅមិនណាធ្វើវីដេអូខ្ញុំមើល អាវកាឡាមានគេចង់បានច្រើនខ្លាំងណាស់អ្វីពិសេសគឺថាចេញមកច្រើនមែនទេឥឡូវដាក់5 speed ដបូលគឺថាកម្ដៅសាច់ដុំទេហើយបើនៅតែយើងក៏ចង់ដាក់ពេជ្រអីណាដើម្បីចាប់ event ហ្នឹងព្រោះថា event នេះកម្រចេញមកណាចង់រៃមកវាចេញចំពេលដែលយើងអត់សូវមានលុយចឹងវាធ្វើមិនទៅដាក់ពេជ្រនៅខាងទិញបែព្រោះថានៅខាងទិញបែមានតម្លៃសមរម្យមានលុយទូទូក៏ដាក់បានដែរបងអើយខ្ញុំអត់ចេះដាក់ទេធ្វើមិនទៅឆាតែភ័យទិញបែដើម្បីគេដាក់ឲ្យតែបើតែយើងចង់ទិញថាតកអីឥឡូវថាតកចូលស្តុកច្រើនណាស់យើងអាចឆា20ទូប្រភីងភីងនេះបើឬក៏ ឆាតមកផ្ទះ Telegram ក៏បានដែរការ Bluetooth ដៃហ្គេមអូតូក៏មានដែរដល់យើងបញ្ជាក់កុំឆា20ធំនេះឆា20ទូចមកគ្រាន់តែយើងគ្រប់ speed វាភ្លាមបានកៅអៅមួយត្រួយជែកអត់ស្រឡាញ់សោះដូចអាចតែថាយើងអាចមើលកន្លែងនេះបានតែឲ្យយើងដាក់បានជា10 speed ទេនឹងបានឈុតកៅអៅមួយឯងមិនដឹងឈុតមួយណាទេប៉ុន្តែកន្លែងនេះបើដល់ភីងភីងដាក់តែ5 speed ទេហេញដល់យើងបានពណ៌លឿងដូចអាចអញ្ចឹងហើយវានៅសល់5 speed ទៀតតែដល់បានមួយណាតែដល់ទៅបានតែមួយដូចអាច ខ្ពើមើលវាថាដាក់ពី speed ទៀតបានហើយមួយនេះដឹងថាបានដល់យើង1 2 7 8អើយអើយអើយដឹងតំណងតិចជុំរ៉ាភីងភីងក្បាលវីដេអូថាដាក់5 speed ឡើងបាន3កៅអាហ្នឹងមិនវិញរ៉ាភីងភីងនៅសួរអីទៀតអាហ្នឹងគេបោកយើងហ្នឹងឥឡូវអ្នកមើលហ្នឹងចង់បានឈុតកៅមួយណាខមមិនប្រាប់រ៉ាភីងភីងម្នាក់មួយតើចាប់បានមួយណាដែរជឹកណាបាទចយលយខ្លាំងនេះបែឈុតអាអាច្រឡំភីងភីងដដែលអាបកាច់ចេញទុកមកអីទុកចោលមែន